ព្រះខ្ញុំព្រះករុណាសន្និបាតសកាថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ហើយរតនៈតដងឧត្តមប្រសើរពងខ្ពស់លេះលោហើយសេចក្តីគោរពកោតក្រែងនៅក្រៃលែងសន្និបាតសកាថ្វាយបង្គំពោះព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ក្នុងពុទ្ធសាសនាមណ្ឌលនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលប្រុសស្រីញាតិញោមជ័យមកទីនេះក្តីបានឮសំឡេងព្រះធម៌ក្តីនៅក្នុងថ្ងៃនេះ12កើតនេះយើង13ណា12 13ណា3កើតខែបតមាសាទណានៅសល់មួយខែទៀតចូលភាសាខ្ញុំចិត្តណា30ថ្ងៃជាបន្តិចតួចចូលភាសាណែចូលភាសារៀនទៀតអត់ចូលចូលទៅភាសាចូលទៅរៀនតែណាណែមានអីមកទៅមកអញ្ចឹងទៅមានអីសង់ទៅចូលភាសាណែភ្លៀងក៏ចេះតែភ្លៀងអញ្ចឹងទៅណែអ្នកធ្វើដំណើរក៏ធ្វើដំណើរអញ្ចឹងទៅណែនៅឃើញភ្លៀងចង់ខ្ជិលតិចតិចដែរមិញងាយណាត់ញាតញោមមកចាំមិនត្រូវចោះចាញ់នៅទឹកភ្លៀងទេកុំចាញ់ភ្លៀងអញ្ចឹងណែពីម៉េងពេលមកនៅភ្នំពេញដំបូងណាមកជីកតោដុកជីកទៅភ្លៀងភ្លៀងភ្លៀងមិនមែនភ្លៀងរិចរិចចឹងណាភ្លៀងខ្លាំងទៅទៀតណាខ្លាំងអញ្ចឹងទៅចេះនឹកឃើញថាបាច់ចូលជ្រោកឯងបាច់ជ្រោកអីរជំរោកអីទេបាច់ទេធ្វើអំណាចដល់គោដៅទៅដល់ទៅចង់ជ្រោកបណ្ដាក៏ជ្រោកទៅនឹកឃើញថាបើអញគាត់តែភ្លៀងប៉ុណ្ណឹងខ្លាចតែហើយចូលឧបសគ្គផ្សេងផ្សេងទៀតហ្នឹងអំបរទៅហើយចឹងក៏តាំងចិត្តថាអានេះវាគ្រាន់តែជាការសាក់លបងយើងទេលៀមសាក់យើងដែលយើងនឹងវារត់ទៅរមលុបអត់មកទៅកិច្ចភ្លៀងអត់ហើយដែលយើងអត់កិច្ចទៅឲ្យជាធ្វើដំណើរទៅដល់គោដៅទៅអានេះបាក់អីគ្រាន់តែភ្លៀងប៉ុណ្ណឹងខ្លាំងណាស់ដល់វត្តហ្នឹងដូរ
បងយីវោផ្លាស់បងយីវោទៅនេះយកស្ងួតមកដប់ទៅនេះគាត់តែចង់អធិដ្ឋានក្នុងចិត្តថាដំណើរផ្លូវវាតែងតែមានការជួបឧបសគ្គណែដំណើរផ្លូវណាក៏ដោយធ្វើដំណើរពិសេសគឺដំណើរជីវិតនឹងតែម្ដងតែងតែមានឧបសគ្គបញ្ហាមិនចេះខ្វះទេណែបញ្ហាច្រើនណាស់លើកលែងតែយើងមិនដើរណែហើយបើយើងមិនដើរទេក៏យើងមិនបានស្គាល់ថាខាងមុខនឹងមានស្អីដែរណែបើយើងនៅតែមកកន្លែងអត់ដើរទៅមុខទេក៏យើងមិនដឹងថាតើខាងមុខនឹងវាមានស្អីអញ្ចឹងទោះតែយើងដើរទៅយ៉ាងណាដំណើរជីវិតនឹងយើងដើរត្រូវដើរទៅមុខជានិច្ចទោះបីថាដើរលឿនក៏ដោយដើរយឺតក៏ដោយត្រូវប្រឹងដែរប្រឹងដែរណាហើយត្រូវត្រៀមចិត្តត្រៀមកាយថាដំណើរដែលអាត្មាអញដើរនឹងវាមានបញ្ហាមានឧបសគ្គមានវិបត្តិផ្សេងផ្សេងវាមកជាមួយតម្រាំតែទៅដល់គោលដៅនឹងបើតែយើងជិះម៉ូតូពេលភ្លៀងក៏ភ្លៀងហ្នឹងវាជាឧបសគ្គតែថាបើមិនភ្លៀងទេក្តៅនឹងក៏ជាឧបសគ្គអញ្ចឹងវាតែងតែជួបមានក្តៅមានត្រជាក់មានល្អមានអាក្រក់ទៅវាមានជាធម្មតាហើយបើយើងគាត់ថាភ្លៀងយើងមិនអាចឈ្នះភ្លៀងបានយកតម្រាំកិច្ចការងារផ្សេងផ្សេងទៀតនឹងបានតាជាការយ៉ាងម៉េចទៅអញ្ចឹងបានថាត្រូវរំលឹកដាស់តឿនខ្លួនឯងអាត្មាអញនឹងត្រូវប្រឹងប្រែងឡើងណាជាទីសង្ឃឹមនៃអ្នកដតីណាមេដាបិតាប្រឹងប្រែងក៏ជាទីសង្ឃឹមរបស់កូនណាហើយអ្នកធំប្រឹងប្រែងក៏ជាទីសង្ឃឹមរបស់អ្នកតូចទៀតណាហើយនៅជាទីពឹងដល់អ្នកដតីនោះជាដើមឈើធំអញ្ចឹងដើមឈើធំនោះជួបក្តៅផងជួបត្រជាក់ផងដើមឈើធំនឹងភ្លៀងរលឹមហ្នឹងក៏ទៅទឹកអញ្ចឹងទៅត្រូវខ្យល់ក៏បក់បោកមកគ្រប់ទិសដើមឈើធំនឹងខ្យល់បក់បោកមកទៅរងទទួលនៅខ្យល់វាយបហាមកហ្នឹងពេលខ្លះទៅនឹងគេមានសត្វនឹងមកទៅដោះដើមអញ្ចឹងទៅសត្វខ្លះទៅមកជុលអង្គុលហ្នឹងទៅអញ្ចឹងត្រូវឈរឲ្យមាំដើមឈើនឹងត្រូវឈរឲ្យមាំណែក្នុងទីកណ្ដាលក្នុងទី1ណែក្នុងទី1ណែពីលើផងពីក្រោមផងពីទៅតឹងគឺកណ្ដាលផងណែសពគ្រប់ប្រការតម្រាំតែបានធំជាទីជាមលប់ដល់មនុស្សសត្វផ្សេងផ្សេងហ្នឹងគឺត្រូវប្រឹងប្រែងណែ
យ៉ាងណាមិញដំណើរជីវិតរបស់មនុស្សយើងគឺចឹងមានសពគ្រប់មានល្អផងមានមិនល្អផងអាមិនល្អនឹងវាចង់ច្រើនជាងល្អទៅទៀតជីវិតរបស់មនុស្សយើងណាជួបរឿងមិនល្អច្រើនណាស់បានថាត្រូវមាននៅការផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងជាទីសង្ឃឹមឲ្យខ្លួនឯងតែមិនត្រូវបាក់ទឹកចិត្តមិនត្រូវអស់កម្លាំងចិត្តទេដួលហើយត្រូវក្រោកបើយើងមិនទាន់លះបង់ទេមិនឈ្មោះថាបរាជ័យឡើយត្រូវប្រឹងប្រែងហើយយើងឃើញគេជោគជ័យឃើញគេដល់គោលដៅអាហ្នឹងឃើញគេដល់ហើយហ្នឹងអាតាមផ្លូវដែលគេដួលប្រមាណដងក្រោកប្រមាណដងយើងអត់ឃើញផងអាហ្នឹងដូចគេបណ្ដាំងជិះកង់ឬក៏រត់បណ្ដាំងគ្នាអញ្ចឹងហើយអ្នកចាំមើលគឺចាំមើលកន្លែងដល់ទីតែកន្លែងដល់ទីហ្នឹងអូនឹងរត់លឿនណាស់មកដល់មុនគេអីអញ្ចឹងទៅណាប៉ុន្តែតើដំណើរផ្លូវតែគេចាប់ដើមមកទល់ដល់ទីហ្នឹងតែគេប្រឹងបណ្ណាហត់បណ្ណាជួបឧបសគ្គបណ្ណាហត់ណាស់អ្នកខ្លះដើរសឹងតែមិនដល់បាច់ចាំទៅរត់ផងហ្នឹងហើយ10គីឡូ5ដល់10គីឡូ20គីឡូរត់មកព្រឹកឲ្យផត់នេះហើយយើងនឹងអង្គុយមើលកន្លែងគេដល់ទីហ្នឹងអូហ្នឹងចឹងតែតាមពិតដំណើរផ្លូវមកនោះមិនដឹងយ៉ាងណាទេនេះឃើញគេដល់ទីកំពូលណាអញ្ចឹងទៅយើងចេះតែគិតទៅថាមើលតែបើគេស្រួលហើយបាទដល់នឹងដូចអស្ចារ្យតែគេប្រឹងណាស់ប្រឹងប្រែងណាស់តស៊ូណាស់តម្រាំបានប៉ុណ្ណឹងហ្នឹងអញ្ចឹងយើងមិនចាំបាច់ទៅទុះទាស់ច្នៃអ្នកណាទេត្រូវគិតខ្លួនឯងណាគិតខ្លួនឯងហើយខ្លួនឯងនឹងមានការប្រឹងប្រែងពុះពីបញ្ហាផ្សេងផ្សេងណាឬអ្នកដតីគេធ្វើបាបយើងក៏គេធ្វើទៅបើយើងមានបាបគេធ្វើបាបហើយហើយបើយើងអត់ទេក៏អត់អីដែរណាគិតអញ្ចឹងណាមនុស្សយើងវាមានបាបមករៀងខ្លួនមិនអញ្ចឹងណាមានបាបមានបន់មកយើងមិនបានស្ដាប់រឿងទេយើងមិនរឿងណារឿងនាងនាងម្នាក់បាណាត្រូវពុកម្ដាយបោះបង់ចោលគេមិនរាប់អានប្តីមិនឲ្យតម្លៃប្តីទៅមានអ្នកថ្មីអីចឹងទៅលំបាកលំបាកប៉ុន្តែវាលំបាកហ្នឹងក៏វាសមនឹងអាលំបាកហ្នឹងដែរណាហើយយើងចេះតែបន្ទោសទោសនេះបន្ទោសនោះអីមិនឲ្យតម្លៃយើងមកយើងមានបាបគេមិនឲ្យកើតហ្នឹងយើងមានបាបគេទៅភ័យអីនឹងឲ្យណាយើងហើយយើងមានបន់គេឲ្យតម្លៃគេលើកតម្កើងគេលើកសរសើរអញ្ចឹងទៅយើងមានបាបហើយពិបាក
រោសោកណាស់ណែអញ្ចឹងសំតបន់ទៅថាអ្វីណាដែលមានមកសម្រាប់ជីវិតវាមិនល្អទទួលតាមនឹងអញ្ចឹងទៅដើរទៅមុខទៀតទៅបើថាទៅនឹងក្តៅដើរទៅទៀតទៅក៏លោជួបភ្លៀងបានតិចហើយបើទៅនឹងភ្លៀងទៅប្រឹងដើរទៅទៀតទៅក៏លោផុតភ្លៀងហើយបើយើងគេទៅភ្លៀងអត់រាំងសនៅទៅនឹងមិនរាំងនៅទៅនឹងនឹងក្តៅណាដើរទៅមុខផុតទៅវាមានដើមឈើជ្រកទៅវាតិចហើយនិយាយទៅត្អូញត្អែអត់ព្រមរកនៅទីពឹងมันមាននៅឧស្សាហៈសិដីជាយាមទេគឺមិនផុតតំពីសិដីຕົកណាសិដីຕົកហ្នឹងវាមិនមែនណាបាត់ឯងឯងណាវាត្រូវប្រឹងប្រែងណាព្រះអរិយៈទាំងឡាយលោកខំប្រឹងរំបានឆ្លងផុតតំពីសិដីຕົកហ្នឹងតស៊ូណាមិនលះបង់សិដីជាយាមមិនលះបង់នៅសេចក្តីប្រាថ្នាប៉ុនប៉ងមិនលះបង់នៅគោលដៅណាហើយគោលដៅរបស់យើងទៅណាមិនមែនត្រឹមសួគ៌ទេមិនមែនត្រឹមសុគតិទេគោលដៅរបស់យើងនោះគឺដើម្បីរួចផុតចាកទុក្ខនឹងឯងបីឆ្លងផុតអំពីសេចក្តីទុក្ខទាំងពួងនឹងនេះគឺជាគោលដៅដ៏ពិតប្រាកដរបស់យើងសូមអនុមោទនាណាលើបាច់កាត់អីទៅគេកាន់កាត់ដល់ណាហើយគេមុនណានិយាយពីទោសៈណាទោសៈណាបាក់ទោសោបែរទៅម៉េចបើកពីសិនកុំអាសួរអានទោសោបដិឃេតោបដិឃាំងបដិវិរោធោកោធោកោបោបកោបោសម្បកោបោទោសោបទោសោសម្បទោសោណាអានឹងសិតតែប្រភេទក្រមអកុសលទោសៈនឹងឯងនៅវិកែតមួយនឹងខ្ញុំមិនដល់អីណាសម្បៈកោបោឡើយសេទៀតអីចាណែទូសោណែទូសោទូសោទូសោទូសៈណាទោសោការប្រទូសទោសោនឹងការប្រទូសណែទោសោការប្រទូសបតោសោបតោសោចុងតដាក់បតោសោការប្រទូសតបការប្រទូសតបមិនដែរ
អត់សត្វអត់ចើតទេណាណែនឹងឈ្មោះរបស់ទោសៈណាវាមានឈ្មោះច្រើនណាទោសៈហ្នឹងសត្វសរីរបស់គាត់ហើយបតុះស្គាល់ពាក្យបតុះណាបៀតបៀនគេអីចឹងតែបតុះសរាយស្ដីឲ្យគេអីចឹងតែណែបតុសោការបតុះតបបតុសោហើយណែណែចុះបន្តមួយទៀតតែត្រីសំបតុសោសំបតុសោសនឹងមោជើងបសំបតុសោសំបតុសោប្រែការប្រទូសគ្រប់យ៉ាងការប្រទូសគ្រប់យ៉ាងការប្រទូសគ្រប់យ៉ាងណាយើងរំលឹកថ្ងៃមុនចិត្តសាអាខេតោការគុំគួននៃចិត្តបដិខេតោការគុំគួនតបបដិខាំងសេចក្តីថ្នាំងថ្នាក់បដិវិរោធោការខឹងតបកោប៉ោការខឹងញាប់ញ័របកោប៉ោការក្រោតខ្លាំងសំបកោប៉ោការក្រោតញាប់ញ័រខ្លាំងតោសោការប្រទូសបតោសោការប្រទូសតបសំបតោសោការប្រទូសគ្រប់យ៉ាងណាអណ្ដឹងទៅអាហ្នឹងឲ្យទៅប្រទូសឲ្យទៅញាប់ញ័រខឹងគេញ័រខ្លួនអីចឹងទៅថ្នាក់ថ្នាំងចិត្តអន់ចិត្តចេះអន់ចិត្តណាអាហ្នឹងជាលោភៈឬក៏ជាទោសៈអន់ចិត្តហ្នឹងទោសៈហើយដឹងខ្លួនទៅគ្រប់ត្រោទោសៈអន់ចិត្តថ្នាក់ថ្នាក់អាហ្នឹងហើយយើងដឹងប៉ុណ្ណឹងទៅចាំចាំតាមដំណើរទៅទៅប្រឡងក៏មិនចាំមិនចេះដែរស្ដាប់ជាដកយកបញ្ញាវិញណោះដាប់រឿងវិញរឿងព្រះមួយរឿងមួយរឿងនេះនៅក្នុងជាដកមួយឈ្មោះវេតាពៈជាដកណាវេតាពៈជាដកគេថាបុគ្គលណាប្រាថ្នាសេចក្តីចម្រើនខុសទំនងខុសអបាយបុគ្គលនោះរមែងលំបាកដោយពួកចៅនៅក្នុងដែនចេតៈបានសម្លាប់នៅវេតពៈព្រាមហើយចៅទាំងអស់នោះក៏ដល់នៅស្ដីវិនាសក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនណាត្រង់ប្ររពភិក្ខុមួយអង្គ
ហើយគេបដៅបានដោយលំបាកណាសោវិចាសតាតោវិចាសតាសោវិចាសតាថាមនុស្សបដៅងាយគេនិយាយទៅស្ដាប់ដល់តែតោវិចាសតាគេនិយាយអត់ស្ដាប់នឹងមានប្រភេទមនុស្សចឹងណាបានព្រះអង្គត្រាស់ថានេះវិខុទាំងឡាយមិនមែនតែក្នុងពេលឥឡូវនេះប៉ុណ្ណោះទេដែលវិខុនឹងជាបុគ្គលលំបាកទូមានសម្បីក្នុងកាលមុនលោកក៏ជាបុគ្គលលំបាកទូមានដូចគ្នាដែរបានបើសារតែក្នុងកាលហ្នឹងមិនស្ដាប់ពាក្យទូមានរបស់បណ្ឌិតត្រូវវិនិច្ឆ័យអន្តរាយអីចឹងទៅបានពិខុទាំងឡាយរដ្ឋនីទៅព្រះអង្គក៏សម្ដែងថាក្នុងអតីតកាលព្រះបាទព្រហ្មទត្តសារីសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងក្រុងពារាណសីមានព្រាហ្មណ៍ម្នាក់រស់នៅក្នុងភូមិមួយហ្នឹងចេះមន្តវេទមន្តបកែណែវេតពៈព្រាហ្មណ៍ហ្នឹងឈ្មោះវេតពៈក៏ចេះមន្តវេតពៈហ្នឹងបានឮថាមន្តហ្នឹងវាថ្លៃអត់មានកាត់ថ្លៃបានទេមន្តពិសេសហ្នឹងគួរដល់ការបូជាយ៉ាងក្រៃលែងណាស់ណែបានម្ចាស់មុនហ្នឹងគេថាអាចរាយមុនមើលទៅលើមេឃសោតក្វោកទៅធ្លាក់ភ្លៀងមកហ្មងហើយមិនមែនភ្លៀងក្របភ្លៀងទឹកហ្នឹងទេគឺភ្លៀងមាសភ្លៀងពេជ្រមកហ្មងចេះជុកចេះចឹងទៀតសោតសោតទៅមើលអាកាសមើលវេលាដេញវេលាត្រូវហើយកលេកទៅមើលមេឃខ្វោកប៉ុណ្ណឹងធ្លាក់ភ្លៀងប្រាសិតតមាសពេជ្រធ្លាក់មកមកធ្លាក់ទៅលើអាកាសមកក្នុងកាលនោះព្រះពោធិសត្វពោធិសត្វហ្នឹងក៏បានទៅរៀនសិល្បៈនៅក្នុងសំណាក់របស់ព្រាហ្មណ៍ហ្នឹងដែរសុំរៀនពីគ្រូគ្រូហ្នឹងក៏បរៀនទៅតមកថ្ងៃមួយព្រាហ្មណ៍ជាគ្រូនឹងបបួលបួលកូនសិស្សបួលទៅណាតោះកូនសិស្សយើងគិតចេញពីភូមិនឹងដើរទៅកាន់ភូមិមួយទៀតណាពេញវិស្រុកនឹងទៅកាន់ស្រុកមួយទៀតស្រុកអីស្រុកនឹងឈ្មោះចេតីស្រុកចេតីមានគេការងារខ្លះត្រូវទៅនឹងហើយទៅនឹងវាតាមផ្លូវវាមានព្រៃមកកន្លែងឆ្លងកាត់ស្រុកមួយទៅស្រុកមួយនោះវាមានរវាងពាក់កណ្ដាលផ្លូវនោះវាមានព្រៃមួយនឹងសត្វទៅចោលចាប់បានប្លន់ចាប់ចម្រិតអីចឹងទៅគេហៅថាពេសនកចោលបេសនកចោលហ្នឹងចោលប្រហែលជា500នាក់ពេញព្រៃគេជួបជុំគ្នាគេចាំស្កាត់ផ្លូវចាំចឹងទៅបាន
ព្រះពោធិសត្វអីហ្នឹងគ្រូហ្នឹងដើរចូលទៅចំព្រៃហ្នឹងគេចាប់បានតែចាប់បាននឹងគ្រូនឹងសិស្សទុកហ្នឹងតែនេះហើយគេថាព្រះពោធិសត្វក៏សួរមិនក៏ចាប់យើងអញ្ចឹងចាប់ចម្រិតអាហ្នឹងគេហៅថាចាប់ចម្រិតអញ្ចឹងទីហោថាចាប់បាន2អញ្ចឹងទៅទុក1ឲ្យមួយទៀតទៅរោប្រាក់មកលួសមកតែរោមបានទេមួយទៀតងាប់ហើយនេះនឹងគេចាប់អញ្ចឹងចាប់ចម្រិតហ្នឹងណាអញ្ចឹងពួកអ្នកស្រុកហ្នឹងគេហៅថាចោលចាប់ចម្រិតណាហ្នឹងហើយនៅសម័យព្រះហ្នឹងវាសបោណាមានពេជ្រវិរបោជាងសម័យនេះច្រើនមានគេសួរសម័យព្រះហ្នឹងមានដបងពេជ្រដែរទេដបងពេជ្រហ្នឹងវាអន់ផុតហើយឥឡូវថ្ងៃសម័យនោះវាសិតតែពេជ្រសិតតែកែវនីរបស់កាត់ថ្លៃបានជារបស់ស័ក្តិសិទ្ធិទៀតកែបកែឥឡូវនឹងអស់ទៅសល់ពេជ្រសល់អីដែរមានសម័យមុននោះក្រាលឥឡូវនឹងអស់ហើយបាត់ទៅណាអស់ហើយនឹងបែរមករឿងនេះវិញរឿងចោលចាប់ចម្រិតហ្នឹងគេថាចាប់ឪពុកកូនបានຕົកឪពុកនឹងប្រឡែងកូនទៅឲ្យកូនទៅរកមកយកមកដោះលែងមកថាជួបម៉ែកូននឹងចាប់ម៉ែទុកជាមួយកូននឹងប្រឡែងមួយទុកមួយថាកូនសិស្សយ៉ាងទៅចាប់អាចារ្យបានប្រឡែងសិស្សបើមិនមកយកអ្នកដែលនៅជាប់អីនេះទេគឺថាសម្លាប់ចោលហ្មងណាកាចចោលមិនស្លូតទេណាចោលកាចណាចឹងទៅចាប់បានគ្រូនឹងសិស្សអាចារ្យនឹងកូនសិស្សហ្នឹងដល់គេលើកចាប់អាចារ្យឥឡូវកូនសិស្សហ្នឹងទៅរកមកទៅរកមាសប្រាក់មកមលួសអាចារ្យទៅកូនសិស្សពពុស័តហ្នឹងគាត់ស្វែងគុំអាចារ្យបានថាទៅសុំពេល2 3ថ្ងៃទៅរកប្រាក់មកណាប៉ិនតែមុននឹងទៅហ្នឹងរំលឹកអាចារ្យរំលឹកអាចារ្យថាខ្ញុំទៅតែ2 3ថ្ងៃទេណាលោកគ្រូកុំភ័យកុំព្រួយកុំបារម្ភអីណាកុំមានការភ័យតក់ស្លុតអីតក់ដោយប្រការណាអីកុំណាប៉ុន្តែមួយទៀតមេត្តាកុំណាកុំដែលថាធ្វើទៅធ្វើតាមពាក្យរបស់ខ្ញុំផងព្រោះថាក្នុងថ្ងៃនេះវាមានឫកពីនឹងឲ្យភ្លៀងគឺទ្រពធ្លាក់ចុះបាទថ្ងៃហ្នឹងថ្ងៃដែលចោលចាប់ហ្នឹងអាចធ្វើអាចថ្ងៃហ្នឹងគុណគូទៅអាចរៀបមុនពិសេសហ្នឹងអាចធ្លាក់ភ្លៀងមកបានធ្លាក់ភ្លៀងមាសភ្លៀងពេជ្រភ្លៀងទ្រពហ្នឹងឯងអញ្ចឹងគេថាសូមលោកគ្រូទ្រាំណាលោកគ្រូកុំរៀបមុនឲ្យមាសប្រាក់ធ្លាក់មកឲ្យសោះសូមតែប៉ុណ្ណឹងនេះពុទ្ធបាកាណាលោកគ្រូហ៊ានទៅសូត្រគាថាសូត្រមុនពិសេសនឹង
ហៅភ្លៀងគឺទ្រពសម្បត្តិនឹងធ្លាក់ចុះពីលើអាកាសមកលោកគ្រូក៏វិនិច្ឆ័យចោលទាំង500នាក់នោះក៏វិនិច្ឆ័យដែរអញ្ចឹងសូមដល់ប៉ុណ្្នឹងទេណាយ៉ាងទៅក៏ដាស់តឿនអាចារ្យនឹងហើយទៅយពុទ្ធស័ក្តិហ្នឹងក៏ចេញទៅចេញទៅដើម្បីទៅទៅទ្រពមកណៃពួកចៅណែតែទៅអស់ចឹងទៅចៅណែល្ងាចថ្ងៃលិចចឹងទៅក៏ចងព្រៀននឹងចងគ្រូចងជាប់ឲ្យដេកឬមានរួចណាចងជាប់ផ្លាច់រត់ហើយក្នុងគណៈកាលនោះវាចំថ្ងៃពេញបរមីផងថ្ងៃពេញវងណាដល់ប្រចាំហ្នឹងក៏មូលល្អបលុបបលុបទៅថ្ងៃខែម្រះមកពេញវងអញ្ចឹងក៏ថ្ងៃរះលោកខែហ្នឹងរះឡើងមកចេញចាក់ផត់នៅទិសខាងកើតហើយព្រាមនឹងសម្លឹងមើលរឹកសម្លឹងមើលវេលាទៅក៏គិតថារឹកពីនេះនឹងអាចធ្វើឲ្យភ្លៀងមាសភ្លៀងប្រាក់ហូរធ្លាក់ចុះមកបានចុះហេតុអីបានយើងត្រូវមកទុកលំបាកអញ្ចឹងទៅវិញផ្លេចអាបណ្ណាំកូនសិស្សបាត់ហើយកូនសិស្សថាកុំមកលោកគ្រូកុំសោតមុនរាយមុនសុំមាសប្រាក់នឹងឲ្យសោះហើយគ្រូនេះគេចងចាប់ចងឲ្យរើរួចទៅទៀតនៅឃើញថាបើអញសោតឲ្យវាមាសប្រាក់ធ្លាក់មកទៅគេលែងបាត់ហើយចាំបាច់ទៅលំបាកទៅស្អីយ៉ាងហេតុអីបានយើងត្រូវមកសោយទុកលំបាកអញ្ចេះនោះរៀបមុនឲ្យភ្លៀងកៅធ្លាក់មកយកទ្រពនឹងឲ្យពួកចោទៅហើយក៏គេនឹងប្រឡែងយើងហើយឲ្យយើងទៅតាមសบายនៅមកចងឯងវេទនាទាំងអីអត់ដឹងអត់ដឹងអនាគតថាបើបានជាសោតនឹងទៅមានរឿងអីអត់ដឹងដឹងថាសោតឲ្យគេទៅអ្នកគេយកត្រកមកទៅដោះលែងទៅក៏បានហៅចៅមកដែរលោកចៅចៅពួកលោកចៅឯងហ្នឹងចាប់យើងចង់បានអីហាចាប់យើងនឹងយកអីរកអីចៅថាត្រូវការទ្រពលោកអាចារ្យឯងហ្នឹងបានថាបើអ្នកទាំងឡាយចង់បានទ្រពឯងកុំប្រាប់យើងមកប្រញាប់ស្រាយយើងព្រាមស្រាយលឿនហើយងូតទឹកឲ្យយើងមកចាំយើងហៅមាសហៅពេជ្រឲ្យហើយងូតទឹកឲ្យជំរះកាយយើងស្អាតស្លៀកពាក់សំពត់សតាមមកយើងរៀបចំខ្លួនហៅហៅភ្លៀងមាសភ្លៀងប្រាក់មកឲ្យអ្នកឯងណាចឹងរៀបចំឲ្យយើងមកព្រាមហ្នឹងក៏ស្លៀកពាក់ឈុតសរបស់គាត់ទាំងទៅប្រោះព្រំដោយគ្រឿងក៏អូបអីកដាប់បដាដោយគ្រឿងផ្កាផ្សេងផ្សេងហើយតាមពិធីរបស់គាត់ទៅហើយក៏ឲ្យតាព្រាមនៅមួយកន្លែងក៏ប៉ុន្តែគេការពារខ្លាចក៏រត់ដែរមិនទុកចិត្តទេឬថាអាចហៅភ្លៀងមាសភ្លៀងប្រាក់បានក៏ប៉ុន្តែមិនទុកចិត្តខ្លាចក៏រត់បាត់ទៅមិនទៅហ្នឹងអញ្ចឹងពួកចៅដឹងតែគាត់ឬថាថាគាត់ហ្នឹងអាចហៅភ្លៀងមាសភ្លៀងពេជ្របានក៏ជឿដែរធ្វើតាមតាហ្នឹងទាំងអស់តាហ្នឹងឲ្យធ្វើអីធ្វើហ្នឹងចង់បានមាសពេជ្រវាឃើញមើលទៅភ្លៀងមកមែនអត់ភ្លៀងមាសភ្លៀងរតនៈហ្នឹង
ចឹងទៅក៏ធ្វើតាមតានឹងរហូតព្រាមនឹងដឹងពេលវេលាដល់ហើយថ្ងៃពេញបរមីថ្ងៃនឹងដឹងរឹកពីវេលានឹងដល់ហើយគេដេញវេលាទៅវាចំថ្ងៃហ្នឹងវាល្អបណ្ដោយរីមុនបោកខ្វាក់អីដឹងស្អីខ្លះហើយសូត្រជីបអូជីបអូចឹងទៅរំលឹកមើលទៅលើមេឃមើលទៅកាន់ដួងព្រះច័ន្ទមើលទៅស្រាប់ទៅសូត្រទៅធ្លាក់ភ្លៀងមកមែនរតនៈធ្លាក់ចុះមកពីលើមេឃមកព្រឹបព្រឹបព្រឹបមកសត្វដុំមាសដុំប្រាក់ដុំពេជ្រមកទាំងដុំទាំងដុំធ្លាក់មកចឹងទៅពួកចោលសំបីចិត្តនាំគ្នាយកសម្ពុតនឹងទៅប្រមូលទ្រព្យយកមកដាក់ក្នុងសម្ពុតមួយមកកោចឹងទៅច្រើនដែរនេះហើយបានហើយក៏ដោះលែងតាហ្នឹងក៏ប៉ុន្តែមិនដោះលែងឲ្យនាំតាហ្នឹងទៅមុខទៀតមកទៅជាមួយខ្ញុំតាអីបកែងចឹងបាច់ទៅណាទេមានគេបលែងណាគេយកទៅទៀតកែចឹងទៅណាមកតាមពួកយើងគេក៏ទៅតាមគេទៅតែតាមក្រោយវាយប់ជ្រៅមិនដឹងទៅណាទៅណីបានក្នុងការនោះវាមានចៅមកក្រុមទៀតវាមានមានចៅតែមកក្រុមឯងហ្នឹងឯណាគេមានដែរមិនអត់ណាសបោចៅមានមកក្រុមទៀតប្រហែលជា500នាក់ដែរគេនាំគ្នាដើរដើរទៅវាប៉ះគ្នាប៉ះឲ្យដឹងថាចៅមុនហ្នឹងមានប្រាក់មានប្រាក់ច្រើនណាមានមានទ្រព្យច្រើនមានពេជ្រច្រើនណានាំគ្នាចាប់នាំគ្នាចាប់ពួកហ្នឹងទុកចាប់ចៅចៅចាប់ចៅដល់ពេលហ្នឹងចៅវាយចៅចៅសម្លាប់ចៅបានចាប់អាចៅមុនហ្នឹងចាប់បានអាចៅក្រោយហ្នឹងវាខ្លាំងជាងអាចៅមុនអញ្ចឹងដូចចាប់ឯពួកអ្នកទាំងឡាយចាប់យើងធ្វើអីហើយយើងត្រូវការទ្រព្យបានពួកពួកចៅចៅមុនហ្នឹងណាចៅមុនចៅក្រោយអញ្ចឹងទៅពួកចៅមុនហ្នឹងគេថាពួកចៅត្រូវចាប់មិនមែនមកចាប់យើងនេះយើងដែលបានទ្រពនឹងមកឲ្យសារព្រាមនោះតាតាហ្នឹងគាត់ចេះសោតអត់មិនទេសោសោធ្លាក់មាសធ្លាក់ប្រាក់ពីលើមេឃមកគាត់សម្លឹងមើលទៅលើមេឃអត់មិនទេឥឡូវនោះសោតចុះសោតឡើងធ្លាក់ទ្រពនឹងមកបានច្រើនណាស់អាទ្រពដែលយើងបានហ្នឹងគាត់ឲ្យតាហ្នឹងគាត់ឲ្យតាមែនណាមែនណាខ្ញុំនិយាយកុហកឲ្យសួរគាត់ទៅអើវត្រាំត្រូវអញ្ចឹងឥឡូវចេះដោះលែងពួកចៅទាំងអស់ហ្នឹងទៅចាប់តានឹងបានហើយព្រោះតាហ្នឹងព្រោះហ្នឹងសោតភ្លៀងភ្លៀងមាសប្រាក់ហ្នឹងមួយឆ្នាំសោតបានតែម្ដងឯងមួយឆ្នាំតរវេលាដល់ហើយបានបានម្ដងហ្នឹងឯងអញ្ចឹងទៅក៏បានប្រឡែងចោល500នាក់ហ្នឹងទៅទុកតាហ្នឹងមួយពួកឯងទៅចោះចាប់តាហ្នឹងឃុំព្រាមហ្នឹងទៀតប្រាប់តាឯងឲ្យទ្របពួកយើងខ្លះមកឲ្យគេបានមិនក៏ឲ្យយើងបានព្រាមថាម៉ែខ្ញុំខ្ញុំឲ្យទ្របដល់ពួកគេម៉ែក៏ប៉ុន្តែ
អាពេលវេលារឹកពីអ្នកខាតរឹកថ្ងៃណាត្រូវហៅបាននឹងគឺថាមួយឆ្នាំបានតែម្ដងទេតោះឆ្នាំក្រោយទៀតបងខ្ញុំហៅបានអញ្ចឹងពួកអ្នកបើថាចង់បានចាំឆ្នាំក្រោយទៅខ្ញុំហៅឲ្យចាំឆ្នាំក្រោយខ្ញុំហៅភ្លៀងទ្របនឹងមកឲ្យបានពួកចៅនឹងខំចុំតានឹងនិយាយយ៉ាងម៉េចណាលៀមឯងក៏ថោកទៀតម៉េចហើយហៅទ្របឲ្យគេបានដល់ហៅឲ្យយើងអត់បានហើយចង់ទៅខំតានឹងពួកយើងអត់មានពេលណាទៅចាំអីមួយឆ្នាំទៀតទេយើងត្រូវការទ្របឯងហ្នឹងខំតានឹងដឹងថាតានឹងថាអត់បានទេខ្ញុំនិយាយអស់ហើយថាអត់អាចសុំបានទេតរឆ្នាំក្រោយយើងគ្មានពេលចាំឆ្នាំក្រោយទេដកដើមមកកាប់តានឹងម្ដងដាក់ឯងដាច់ពីកណាត់អត់ជឿគេណាជឿគេតែកុំឲ្យសោតគ្រោះថ្នាក់ជាមានអាណាលទ្ធផលនឹងចេះហើយមិនមែនចេះតែប្រើណាវិជានឹងចេះហើយមិនមែនចេះតែប្រើបានគ្រប់រឿងទេអញ្ចឹងដាក់ដាច់ពីកំណាត់ដើមមុតផងពឹបទៅលេងត្រឹមចង្កេះពឹបដាច់មិលបោះចូលទៅក្នុងព្រៃបាត់ទៅតាមផ្លូវហ្នឹងរយៈតាមផ្លូវហ្នឹងទៅអញ្ចឹងទៅក៏ដឹងតាហ្នឹងស្លាប់ហើយចៅក្រោយហ្នឹងវានាំនាកដេញតាមអាចៅមុនអអាចៅមុនមិនបានទ្របមកដោះលែងទៅឲ្យទុកតាហ្នឹងទៅចង់បានសុំពីគាត់ទៀតទៅដេញតាមទៀតតាមទៅទៅដល់ជួបគ្នាកាប់គ្នាបណ្ដោយកាប់ទៅកាប់មកសន្ទុះស្លាប់អស់5អឺមួយខាងងាប់អស់250មួយខាងអស់250កាប់ទៀតកាប់ចុះកាប់ឡើងដាប់ចុះសម្លាប់ឡើងមួយខាងសល់តែ150ខាងសល់តែ150កាប់ចុះកាប់ឡើងកាប់ចុះកាប់ឡើងនៅសល់តែ100ម្នាក់មួយខាងកាប់ទៀតកាប់រហូតដល់ទៅសល់តែ2នាក់សល់2នាក់ដឹងណាស្លាប់ណានេះទៅសល់2នាក់ហ្នឹងមួយខាងម្នាក់ជានឹកឃើញណាចុះបើយើងសម្លាប់គ្នាទាំង2នាក់ទៀតទៅបានណាយកទ្រព្យចុះបានណាយកទ្រព្យឥឡូវឈប់សម្លាប់គ្នាតោះចែកគ្នាជា2មកណាសល់2នាក់មេចោលណា2នាក់នៅរស់យកទៅនាំគ្នាទៅលាក់ទុកកន្លែងមួយចិត្តភូមិមួយម្នាក់ហ្នឹងគេកាន់ដាវអង្គុយយាមហើយម្នាក់ទៀតទៅយកកមកទៅរកផ្លន់កគេមកដាំបាយមកហត់វាយគ្នាមកយប់ហ្នឹងដឹកឡើងទៅផ្លន់គេយកកមកហ្នឹងយ៉ាងទៅយើងដឹងថាលោកលុនវាចម្រើនឬវិនាសយងវិនាសតែមិនទៅចម្រើនអីអញ្ចឹងចៅពីរអ្នកហ្នឹងចែកគ្នាឬក៏យ៉ាងម៉េចយើងមើលទៅតែមួយចង់បានតែឯងមួយទៀតចង់បានតែឯងដែរមួយទៅរងកបាទទៅរបាយគេមួយទៀតកំពុងតែអង្គុយយាមទ្របយាមអ្នកនៅអង្គុយយាមគឺតែអញចោលម្នាក់ដែរណាទ្របនេះបើបែងចែកជា2ទៅវាដូចជាតិចតិចមិនអីគឺតែអ្នកសម្លាប់អ
ាមួយនឹងចោលហ្មងទុកទៅអីទេទុកទ្របនឹងតែឯងបានមិនបាច់ចែកគ្នាទេយ៉ាងទៅក៏ដាក់ទុករៀបចំមកវិញកាប់មួយនឹងងប់ហ្មងណាហើយដល់អ្នកនេះនឹងគិតចឹងដែរឃើញវត្តនឹងខ្លាំងអីប្រមាណទេអញដាក់បាយដាក់ឆ្នាំពឹសហ្មងដាក់ពុលហ្មងងាប់បាត់សារល្មាត់អញទាំងអស់ណាអញ្ចឹងទៅគិតអញ្ចឹងដែរគិតថាពួកទុកទៅបែងចែកទៅវាអត់ចំណេញវាដូចថាអស់ច្រើនពាក់កដាមនេះអស់ច្រើនអញ្ចឹងវាបានមូលទៅឯងល្អអញ្ចឹងក៏យកឆ្នាំពឹសដាក់ក្នុងអាហារអញ្ចឹងទៅហើយអ្នកឃើញថាឲ្យវាស៊ីងាប់ទៅយើងបានទ្របនឹងតែម្នាក់ឯងគិតទៅគិតមកអញ្ចឹងមកវិញទៅបាយឆ្អិនយកមកស៊ីមុនគេស៊ីមុនហើយបានគេដាក់តាមពឹសតាមក្រោយនេះឆ្អែតហើយវិចខ្ចប់អីដាក់ឆ្នាំដាក់អីហើយក៏យកមកអីនោះឃើញដើរមកអញ្ចឹងទៅបានហើយអញ្ចឹងគេហោហូបខ្ញុំយកមកហើយហើយហូបអត់ស៊ីអត់ខ្ញុំហើយឆ្អែតហើយដាក់ហ្នឹងហើយចុះដាក់ហ្នឹងហើយឥឡូវខន់ឲ្យយកបាយដាក់ឲនប៉ុណ្ណឹងនេះលេងកាប់កកបណ្ដាយពឹបទៅបកាច់ពឹបបាញ់ឈាមងាប់ទៅនៃសបកាច់ប្រកិនបាញ់ឈាមតាមមាត់តាមអីហ្នឹងតែណែហើយដល់ចឹងទៅនោះងាប់ហើយក៏អុសសាកសពចេញទៅយកបាយយកអីមកស៊ីដងស៊ីទៅងាប់ដែរទៅពុលបកាច់បកិនហើយឡាប់ទាំងពីរនាក់ទៅហ្នឹងណាអស់ជីវិតទៅអាហ្នឹងមកពីរឿងតាហ្នឹងទេបើតាហ្នឹងកុំរៀងមើលមិនចោលមិនអស់ទេមែនទេចោលវា1000នាក់ងាប់ទាំងអស់ហ្នឹងអីសល់ណាបានតាហ្នឹងដែរអស់ចោលទៅចោលតាមព្រៃហ្នឹងអស់តាមពីពេលហ្នឹងមកនៃតាហ្នឹងក៏ស្លាប់ដែរតែកន្លងទៅបានមួយថ្ងៃពីរថ្ងៃប៉ុណ្ណឹងពុទ្ធិស័កក៏យកទ្រពមកមកកន្លែងព្រៃហ្នឹងវិញមកអត់ឃើញអាចារ្យនិយាយទៅណាអស់ទៅហើយមិនក៏ស្ងាត់មកព្រៃហ្នឹងទៅមើលទៅវាតែឃើញអាទ្រពនោះទ្រពដែរចៅយកតលាក់ណាទៅឃើញទ្រពហ្នឹងបានគេតអអាចារ្យអញហ្នឹងអត់ជឿពាក្យអញត្មងណាប្រហែលជាលោកអាចារ្យហ្នឹងហៅទ្រពឲ្យធ្លាក់ចុះមកហើយហើយគ្រប់គ្នាត្រូវសេចក្តីវិនិច្ឆ័យកើតឡើងហើយវិនិច្ឆ័យអស់ហើយមើលទៅតាមរឿងហ្នឹងគិតចឹងហើយក៏ដើរចូលទៅកាន់ព្រៃហ្នឹងដើរទៅឃើញអាចារ្យហ្នឹងដាច់ជាពីកណាតបាត់ហើមពេញហ្នឹងគេថាអូអាចារ្យនេះមកស្លាប់ព្រោះតែមិនជឿពាក្យយើងក៏ណិតអាចារ្យប្រមូលសាកសពហ្នឹងមករកអស់រកអីមកប្រមូលដាក់ជើងថ្កោអីទៅយកទៅដុតទៅបូជាទៅបេះផ្កាបេះអីពីព្រៃមកបូជាសពអាចារ្យហ្នឹងហើយក៏ដើរទៅមុខទៀតដើរទៅតែឃើញចៅ500នាក់ហ្នឹងងាប់អស់500នាក់ដើរទៅមុខទៀត500នាក់ទៀតងាប់ទៀត
ណាស្លាប់តាមដាប់ដោយយើងទៅដេញកាប់គ្នាមួយយប់ណាហើយទីបំផុតទៅឃើញចៅពីរនាក់នោះស្លាប់ដែរណាអូមួយងាប់ចេះមួយងាប់ចុះហើយមកទៅចៅទាំងអស់ពីរក្រុមហ្នឹងអស់1000នាក់ប៉ិននឹងចេះដំបងរោចៅឃើញតែ998នាក់បាត់ពីរនាក់ទៅណាចេះអូស ਾਇ ពីនទៅរយណាយដើរដើរមើលទៅទៅឃើញអាកំណោមបិចនឹងឃើញគេសម្លាប់គ្នានៅក្បែរក្រានបាយនឹងឯងក្បែរចានបាយនឹងឯងបានក៏ដឹងហេតុការហ្នឹងទីដឹងហ្មងថាទាំងអស់នេះពួកចៅធ្វើយ៉ាងនេះដោយតែយើងគិតហើយហ្នឹងបានមើលទៅក៏ឃើញកន្លែងលាក់ទ្រព្យលាក់អីហ្នឹងទៅបានដឹងថាអាចារ្យរបស់យើងនឹងមិនធ្វើតាមពាក្យយើងព្រោះសេចក្តីទូមានដោយលំបាករបស់ខ្លួនសម្បីតែខ្លួននឹងក៏ដល់នៅសេចក្តីវិនិច្ឆ័យវិនិច្ឆ័យដែរធ្វើឲ្យខ្លួនឯងវិនិច្ឆ័យឲ្យអ្នកដទៃនឹងក៏វិនិច្ឆ័យទៀតអញ្ចឹងបានបពុសាក៏បានពោលថាបុគ្គលណាប្រាថ្នាប្រយោជន៍ណាប្រាថ្នាប្រយោជន៍ដោយហេតុដែលមិនមែនជាអបាយចង់សុខតែអត់ដឹងអារបអត់ដឹងថាវាទុកណាហេតុតែចង់បានសុខហេតុតែចង់បានប្រយោជន៍ហេតុតែចង់បានប៉ុន្តែប្រព្រឹត្តនៅអំពើដែលមិនមែនជាអំពើគួរប្រព្រឹត្តមិនតំណងបុគ្គលនោះនឹងក្តៅក្រហាយដូចជាពួកចៅនៅក្នុងចេតរដ្ឋអញ្ចឹងសម្រាប់ណាវេតព្រាមនឹងហើយហើយចៅទាំងអស់នោះក៏ដល់នៅសេចក្តីវិនិច្ឆ័យអាហ្នឹងព្រះអង្គពោលអញ្ចឹងអ្នកចង់បានប្រយោជន៍ចង់បានសុខក៏ប៉ុន្តែធ្វើនៅហេតុដែលមិនមែនជាឧបាយដល់ត្រឹមត្រូវក៏ដល់នៅសេចក្តីវិនិច្ឆ័យអាហ្នឹងអញ្ចឹងទៅព្រះអង្គក៏ដឹងរឿងអញ្ចឹងបានថាណាប្រាថ្នាប្រយោជន៍ដល់ខ្លួនធ្វើសេចក្តីជាយាមដែលហេតុមិនមែនជាឧបាយអ្នកនោះនឹងវិនិច្ឆ័យដែលខ្លួនឯងប្រកាសទាំងជាហេតុបង្កហេតុឲ្យអ្នកដតីឆ្លោះគ្នាវិនិច្ឆ័យផងដែរបានក្នុងការនោះពួកទេវតាឲ្យពោស្ដាប់ពាក្យហ្នឹងទៅទេវតានៅព្រៃដឹងរឿងដែរទេវតានាំគ្នាឲ្យពោសាសនាទៅការសំដែងធម៌ដោយគាថាហ្នឹងទៅពោស័កក៏ប្រមោទ្របហ្នឹងទៅផ្ទះរបស់ខ្លួនទៅអត់បានមកឆ្លោះគេណាយកទៅធ្វើទៅទៅផ្ទះទៅទៅធ្វើបន់ធ្វើទៀនជាដើមទៅដរាបដល់អស់អាយុយ៉ាងទៅអស់ជីវិតទៅក៏ទៅកាន់ទេវលោកទៅបានព្រះអង្គត្រាស់ថាមានវិខុទាំងឡាយមិនមែននៅក្នុងកាលឥឡូវនេះប៉ុណ្ណោះទេដែលវិខុហ្នឹងលោកបដៅក្រសម្បីកាលមុនហ្នឹងក៏បដៅបានលំបាកដូចគ្នាដែរតែព្រោះតែជាបកគោបដៅលំបាកទើបដល់នៅសេចក្តីវិនិច្ឆ័យយ៉ាងធំដូច្នោះឯងបានព្រះអង្គទ្រង់ប្រជុំជាតកទៅថាវេតពព្រាមក្នុងកាលនោះបានមកជាភិក្ខុបដៅក្រក្នុងពេលនេះឯងចំណែកកូនសិស្សបានមកជាយើងតថាគតនេះឯងសូមអនុមោទនីអិតានវោញាតៃណាងហោតសុខេតាហោតញាតយោទុក្ខបតា
ភយាបតាចណេភយាសោកាបតាចនិសោកាហន្តសាពេបេបានេណោអនុមោទនី